សួស្តីអ្នកនរគ្នា大家好បាទដែលយើងមកតមករៀនភាសាចិនរបស់យើងបន្តទៀតបាទពាក្យទី1យើងអានថា协助协助យើងអត់ប្រែថាជួយបាទពាក្យទី2យើងអានថា帮忙帮忙យើងអត់ប្រែថាជួយដូចគ្នាបាទពាក្យទី3យើងអានថា救命បាទ救命យើងអត់ប្រែថាជួយសង្គ្រោះបាទជួយផងជួយសង្គ្រោះបាទ救命បាទពាក្យទី4យើងអានថា放弃放弃យើងអត់ប្រែថាបោះបង់ពាក្យទី5យើងអានថា坚持បាទ坚持យើងអត់ប្រែថាតស៊ូបាទឬក៏ប្រកាន់ភ្ជាប់ពាក្យទី6យើងអានថា放松放松យើងអត់ប្រែថាតស៊ូបាទអឺបន្ធូរបន្ថយបាទជាស្រេចបន្ធូរបន្ថយពាក្យទី7អានថា严格បាទ严格យើងអត់ប្រែថាតឹងរឹងបាទ严格គឺតឹងរឹងឬក៏ម៉ត់ចត់ពាក្យទី8អានថា严重严重យើងអត់ប្រែថាធ្ងន់ធ្ងរបាទ OK មេរៀនយើងមានប៉ុណ្្នឹងឯង bye bye 再见。